បាទអនុញ្ញាតគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាព្រឹកនេះផងដែរខ្ញុំបានមកឆ្លើយតបនឹងសំណួរបងប្រុសម្នាក់ដែលគាត់ឲ្យខ្ញុំធ្វើវីដេអូមួយដែលតាក់ទងទៅនឹងកដោបខ្សោយកដោបសក់មិនបានល្អកដោបគាត់មានបញ្ហានៅវ័យដោះអាកៈអញ្ចឹងថ្ងៃនេះខ្ញុំមានកដោបវ័យដោះអាកៈពីរត្រង់ដែលចង់បង្ហាញទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យយល់ថាមូលហេតុដែលខ្សោយដោយសារអ្វីកដោបយើងមកដឹងសិនដឹងថាកដោបជាប្រភេទសត្វអត់ធៀមកាលណាខ្វះពន្លឺថ្ងៃវាធ្វើការរំលាយអាហារមិនបានល្អនោះទេអញ្ចឹងវាត្រូវការចាំបាច់ពន្លឺថ្ងៃឲ្យបានពី2ម៉ោងទៅ3ម៉ោងក្នុងមួយថ្ងៃបាទអញ្ចឹងនេះរឿងនេះគឺខ្ញុំនិយាយសម្រាប់ការធ្វើឲ្យកដោបយើងសុខភាពល្អតែបើសិនជាកដោបបងប្អូនមានបញ្ហាហើយយើងមានវិធីសាស្ត្រក្នុងការកែវាឲ្យវាល្អប្រសើរឡើងវិញអញ្ចឹងវិធីកែខ្ញុំនឹងចេញនៅវីដេអូបន្ទាប់តែឥឡូវនេះខ្ញុំនិយាយអំពីរបៀបថែទាំកដោបឲ្យមានសុខភាពល្អសិនបាទរឿងទី1ខ្ញុំចង់ឲ្យបងប្អូនយល់ទៅនឹងពន្លឺថ្ងៃពន្លឺថ្ងៃគឺពន្លឺថ្ងៃពេលព្រឹកបាទម៉ោង7ដល់ម៉ោង10នេះគឺល្អបំផុតហើយសម្រាប់កដោបបាទមិនថាការហាលក្របពូជមិនថាការហាលកដោបដែលវ័យដុះស្លាប់ឬដុះអាកៈទេគឺថ្ងៃពេលហ្នឹងគឺល្អសម្រាប់សុខភាពកដោបយើងបាទអញ្ចឹងទី1គឺតាក់ទងនឹងពន្លឺថ្ងៃទី2តាក់ទងទៅនឹងចំណីបាទចំណីកូនមាន់នេះគឺខ្ញុំប្រើចំណីកូនមាន់តូចដែលមានប្រូតេអ៊ីន20 21បងប្អូនណាបាទអញ្ចឹងពេលដែលវានៅតូចបែបនេះយើងដាក់ខ្ញុំដាក់តាំងពីវាញាស់បាន5ថ្ងៃគឺខ្ញុំដាក់មួយចិបមួយចិបដល់ពេលធំទៅខ្ញុំដាក់ដល់មួយក្រាប់មួយក្រាប់បាទអញ្ចឹងចំណីយើងខ្ញុំផ្ដោតទៅលើរឿង2បាទទី1ស្លឹកឈើគឺខ្ញុំតែងឆ្លាស់ឧទាហរណ៍ថាខ្ញុំឲ្យស៊ីស្លឹកចេក2ថ្ងៃស្អែកឡើងខ្ញុំដាក់ស្មៅ2ថ្ងៃលឹកអំពៅ1ថ្ងៃលឹកឫស្សីបាទស្លឹកឫស្សី1ថ្ងៃចូលទៅលឹកពោតឬក៏ស្អីផ្សេងទៀតបើបងប្អូនមិនមានអ្វីផ្លាស់ប្ដូរច្រើនដូចខ្ញុំតែសូមឲ្យបងប្អូនផ្លាស់ប្ដូរវាកុំឲ្យនៅដដែលពីព្រោះសត្វនេះតលន់ចំណីបាទនេះមូលហេតុដែលធ្វើឲ្យកដោបយើងសោយមូលហេតុដែលយើងចេះតែឲ្យជាប្រចាំតែយើងអត់បានដឹងថាកដោបយើងវាចេះតលន់ចំណីកដោបយើងវាចេះធុញទ្រាន់នឹងចំណីទេអញ្ចឹងចូលដល់រឿងចំណីនេះយើងផ្ដោតទៅលើរឿងមួយទៀតគឺការបន្ថែមនៅប្រូតេអ៊ីនទឹកបន្លែបៃតងបាទគឺខ្ញុំដើរជាប្រចាំខ្ញុំដើរទាំងចង្រិតដើរទាំងកណ្ដូបអញ្ចឹងមិនថានៅរដូវប្រាំងរដូវវស្សាទេមិនថារដូវរងាទេចង្រិតខ្ញុំអត់ដែលងាប់ផុតពូជមិនដែលមានបញ្ហាថាខាតទេបាទទោះជួបបញ្ហាតិចតួចក៏ប៉ុន្តែអត់ដែលខាតទេបាទយើងកែបានមកវិញដោយសារយើងដើរអមជាមួយនឹងទឹកបន្លែបៃតងដូចជាកណ្ដូបនេះក៏ដោយចូលដល់ខែភ្លៀងបងប្អូនមានបញ្ហាច្រើនបងប្អូនយកទឹកបន្លែបៃតងទៅបងប្អូនទទួលបានវិធីសាស្ត្រក្នុងការកែកដោបសុខភាពល្អហើយយើងគ្រាន់តែប្រើទៅវានឹងកាន់តែរឹងមាំវាសក់បានល្អធំធំលឿនតែបើកដោបមានបញ្ហាហើយយើងត្រូវដឹងវិធីសាស្ត្រក្នុងការកែវាឲ្យមានកម្លាំងមកវិញយើងអាចគ្រាន់តែប្រើវាធម្មតាទេយើងត្រូវដឹងវិធីសាស្ត្រក្នុងការកែឲ្យកដោបយើងឈប់ងាប់បន្តហើយមានកម្លាំងមកវិញអញ្ចឹងគ្រប់ពេលដែលបងប្អូនជាវទឹកប្លែកបៃតងទៅគឺខ្ញុំមានការប្រឹក្សាជូនតាក់ទងរបៀបកែឲ្យបាទដូច្នេះយើងមកចូលទៅដល់ចំណុចដែលខ្ញុំនឹងបង្ហាញថាតើយើងធ្វើបែបម៉េចដើម្បីឲ្យបានកដោបសុខភាពល្អបែបហ្នឹងហើយធំដុសស្លាបចាប់គូមិនខ្សោយមានកម្លាំងដាក់ពូជបានច្រើនហើយកដោបយើងទទួលប្រមូលទិន្នផលបានច្រើនបងប្អូនត្រូវស្វែងយល់បាទស្វែងយល់តាក់ទងទៅនឹងចំណីរបស់វានេះបាទស្លឹកចេកនេះឥឡូវថ្ងៃនេះបានស្លឹកចេកនេះស្លឹកចេកណាំវ៉ាហើយបញ្ជាក់ស្លឹកចេកមិនថាណាំវ៉ាឬមិនណាំវ៉ាទេឲ្យតែស្លឹកចេកវាស៊ីទាំងអស់បងប្អូនណាបាទអញ្ចឹងបងប្អូនអាចទស្សនាមើលទៅនេះគឺត្រង់របស់យើងមួយទៀតបាទនេះក្រៅមុងពុកម៉ែបងប្អូនណាបាទក្រៅមុងវាហាលថ្ងៃថ្ងៃនេះរៀងមានថ្ងៃបងប្អូនណាបាទអញ្ចឹងកដោបវ័យនេះគឺឆ្លងកាត់ភ្លៀងបាទភ្លៀងជាប្រចាំនៅខាងខ្ញុំនេះគឺភ្លៀងជាប់រហូតទៅដល់ខ្ញុំអាចនិយាយថាចូលកន្លះខែពុកម៉ែបងប្អូនណាតែកដោបយើងនៅតែខ្លាំងនៅតែល្អនៅតែសក់បានល្អនៅតែទទួលបាននៅទិន្នផលខ្ពស់តោះអញ្ចឹងយើងចូលមកការថែទាំតែម្ដងបាទនៅមុខពុកម៉ែបងប្អូននេះគឺជាស្លឹកចេកហើយនឹងមានទឹកបន្លែបៃតងបញ្ជាក់វីដេអូខ្ញុំអត់កាត់តទេវីដេអូ original តែម្ដងអញ្ចឹងប្រហែលជារំខានពុកម៉ែបងប្អូនបន្តិចបាទអញ្ចឹងយើងត្រូវប្រើប្រាស់វាឲ្យបានត្រឹមត្រូវបាទមិនថាបាញ់ទៅលើស្មៅលឹកចេកលឹកពោតលឹកដូងលឹកថ្នោតលឹកអំពៅឬក៏ស្មៅធម្មជាតិស្មៅដាំឲ្យកោទេបាទអញ្ចឹងយើងមកស្វែងយល់ឲ្យច្បាស់សិនថាទឹកនេះទឹកអីគេទឹកដូងធម្មតាបងប្អូនណាបាទអត់ទាន់បានលីទឹកបន្លែបៃតងទេទឹកដូងហើយទឹកដែលអាចប្រើបានគឺទឹកដូងឬក៏ទឹកដែលបងប្អូនញ៉ាំបានដូចជាអាដបទឹកសុទ្ធអាកន្លង20លីត្រអីយើងញ៉ាំបានមែនទេ
បាទអញ្ចឹងទឹកដែលมันអាចប្រើមួយទឹកបន្លែបៃតងទៅបាញ់ឲ្យចំណីកដោបបានមានដូចជាទឹកភ្លៀងឬក៏ទឹកគិបបាទទឹកភ្លៀងគឺវានឹងធ្វើឲ្យកដោបយើងរីកបាទទឹកគិបវានឹងធ្វើឲ្យកដោបយើងខ្សោយអញ្ចឹងយើងអាចយកទឹកបន្លែបៃតងនេះទៅប្រើជាមួយនឹងទឹកគិបនិងទឹកភ្លៀងទេយើងប្រើបានតែជាមួយនឹងទឹកអណ្ដូងឬក៏ទឹកបងប្អូនញ៉ាំបានអញ្ចឹងខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតណាបងប្អូនណាយកទៅឲ្យប្រើឲ្យត្រូវទៅឃើញប្រសិទ្ធភាពខ្ពស់ហើយទិន្នផលខ្ពស់ជាពិសេសកដោបបងប្អូនលែងងាប់បាទអញ្ចឹងយើងនេះទឹកអត់ដល់2លីត្រទេបងប្អូនណាមួយកដោបនេះវា2លីត្រអញ្ចឹងខ្ញុំដាក់តែកន្លះទេបាទដោយសារវាពណ៌ខៀវមើលទៅក៏ឃើញបងប្អូនណាបាទអញ្ចឹងខ្ញុំតែងដាក់ក្នុង1លីត្របាទ1លីត្រទឹកខ្ញុំដាក់ពីគម្របទឹកសុទ្ធបាទយើងដាក់ពីគម្របទឹកសុទ្ធណាជំរាបទៅកាន់ពុកម៉ែបងប្អូនណាទឹកនេះបើទុកក្នុងទូត្រជាក់យើងទុកបានដល់8ខែទៅដល់10ខែតែបើបងប្អូនទុកនៅខាងក្រៅកុំឲ្យត្រូវក្តៅបងប្អូនអាចទុកបាន4ខែទៅដល់5ខែហើយក្នុងកដោប10ម៉ុងទៅ15ម៉ុងយើងប្រើអស់តែ1លីត្រទេបាទ1លីត្រប្រើបាន10ម៉ុងទៅ15ម៉ុងហើយទុកបានយូរទៀតបាទមិនងាយខូចទេបងប្អូនណាគាត់តែយើងបិទឲ្យជិតកុំឲ្យរួយរោមឬក៏មីងម៉ុងចូលទៅបាទរួយហើយបងប្អូនធ្វើការក្លុកវិញបន្តិចបាទបន្តទៀតយើងក្របហើយសប់ក្របវាមកតោះពីយើងសប់ហើយយើងបាញ់ទៅលើស្លឹកចេកយើងបាទហើយទឹកដែលលាយនេះណាទឹកដែលលាយរួចនេះណាបងប្អូនទុកបានមួយសប្តាហ៍អត់ខូចទេមើលឃើញខ្ញុំបាញ់ណាបាទបាញ់ហើយដល់ក្របស៊ីហ្មងបាទក្លុកវាបាញ់ឲ្យសប់មកអញ្ចឹងការបាញ់នេះมันអាចដាក់ឲ្យបាញ់ទេបាញ់រួចចាំយកទៅដាក់ឲ្យកដោបបងប្អូនណាកន្លែងនេះបងប្អូនចំណាំដាក់រួចបាញ់រួចបានយកដាក់មុងឲ្យកដោបมันអាចដាក់ស្លឹកចេកចូលហើយយកទៅបាញ់អត់ទេអានឹងប៉ះពាល់ដល់កដោបវិញកដោបកំពុងសក់កដោបកំពុងផ្ដាច់ចំណីសក់យើងដាក់ឧទាហរណ៍ណាដាក់ស្លឹកចេកឲ្យបាញ់អត់ល្អសម្រាប់សុខភាពកដោបទេបាទអញ្ចឹងយើងបាញ់ឲ្យបានយកឲ្យកដោបស៊ីបាទខ្ញុំជួយចិត្តបច្ចៈច្បាស់ច្បាស់បែបហ្នឹងកុំឲ្យបងប្អូនយកទៅប្រាខុសបាទនៅបងប្អូនមើលអាដោះស្លាប់ហៅលវីមកហើយហើយពងក៏បានច្រើនដែរហើយដោយសារខ្ញុំនេះឲ្យបងប្អូនមើលបន្តិចនេះជាងកំពុងតែធ្វើថែមបាទនិយាយរួមផ្ទះខ្ញុំអត់ឲ្យនេះទេអត់ឲ្យតនេទេឲ្យតែមានចន្លោះគឺខ្ញុំដាក់ទាំងអស់ខ្ញុំដាក់មកជួរនេះ4ម៉ុងទៀតអញ្ចឹងកដោបយើងចាំនៅក្រៅបានក្នុងក៏បានសំខាន់យើងមានកង់ចល័តរុញបើថាវាត្រូវការពលឺថ្ងៃត្រូវការសក់ខ្ញុំរុញចូល5ថ្ងៃផ្លែតបាទបងប្អូនបាទនៅក្រៅដាក់លែងចុះហើយបាទនៅក្រៅពេញអស់ហើយហើយនៅចកានោះក៏ច្រើនដែរតែឥឡូវនេះយើងចាប់ដើមផ្សារ1ម៉ែត្រគុណនឹង3ម៉ែត្រនេះថែមឲ្យបាន5ទៀតដាក់មកជួរផ្ទះទៅក្រៅបាទកុំឲ្យមានកន្លែងតនេបងប្អូនណាបាទពីព្រោះកន្លែងតនេនោះវាអាចផ្ដល់ចំណូលឲ្យយើងបានតោះយើងចូលមកប្រធានបទយើងវិញគឺដាក់ចំណៃឲ្យវាដាក់លក្ខឈើឲ្យវាបាទអញ្ចឹងទឹកលាយបៃតងដែលបងប្អូនមើលឃើញតែខ្ញុំលីមាញ់នេះគឺអាចយកទៅបង្ហើលើចំណៃកូនមាន់ផងក៏បានដែរដើម្បីឲ្យកដោបយើងវាចូលចិត្តស៊ីកាន់តែខ្លាំងបញ្ហាកដោបមិនសូវស៊ីចំណៃភ្លៀងត្រជាក់អាកាសធាតុធ្លាក់ចុះធ្វើឲ្យកដោបខ្សោយប្រើទៅគឺមានប្រសិទ្ធភាពខ្លាំងមែនទែនបាទអញ្ចឹងបងប្អូនដែលមានចំណាប់អារម្មណ៍តម្លៃធូរថ្លៃហើយប្រើបានយូរប្រើបានច្រើនមុខបងប្អូនអាចតាក់ទងមកបានហើយទទួលបានការប្រឹក្សានិងផ្ដល់បច្ចេកទេសតាក់ទងទៅនឹងការប្រើប្រាស់ឲ្យបានត្រឹមត្រូវដើម្បីទទួលបានចំណូលខ្ពស់ទាំងអស់គ្នាឥឡូវនឹងចិត្តភ្ជុំហើយពុកម៉ែបងប្អូនណាបាទចិត្តភ្ជុំហើយអញ្ចឹងយើងគួរធ្វើបែបណាដើម្បីឲ្យមានកដោបលក់ផ្គត់ផ្គង់ទៅលើទីផ្សារបាទកុំឲ្យខ្វះកដោបបាទលុយចំណូលនៅមុខហើយកាលណាយើងធ្វើពិតប្រាកដប្រឹក្សាបានច្បាស់លាស់យើងនឹងបានចំណូលខ្ពស់បាទអញ្ចឹងតោះបងប្អូនយើងដាក់វាស៊ីតែម្ដងចុះពុកម៉ែបងប្អូនមើលសកម្មភាពកដោបយើងបាទដាក់លក់ចេកចូលចាំបងប្អូនពិនិត្យមើលណាស្លឹកចេកដែលខ្ញុំដាក់គឺខ្ញុំតែងពុះបាទខ្ញុំពុះធៀងវាជា2នៅពេលដែលវាស៊ីស្លឹកអស់វានឹងចាប់ដាំស៊ីធៀងនឹងទៀតស៊ីអាសាច់សសបងប្អូនណាបាទអញ្ចឹងយើងពុះបងប្អូនបាទយើងពុះហើយចាំយើងបាញ់ទឹកលាយបៃតងអញ្ចឹងយើងបានចំណៃច្រើនវាស៊ីស្លឹកអស់ហើយវាស៊ីធៀងទៀតបាទអញ្ចឹងថ្ងៃនេះខ្ញុំចែករំលែកទៅកាន់ពុកម៉ែបងប្អូន3ចំណុចហ្នឹងទី1គឺកម្ដៅអាកាសធាតុទូបំលាស់បដូរអាកាសធាតុមិនក្តៅឲ្យតែបងប្អូនដឹងបច្ចេកទេសច្បាស់លាស់យើងនឹងធ្វើកើតណាបាទបាទអញ្ចឹង3ចំណុចដែលខ្ញុំចែករំលែកទៅកាន់បងប្អូន ទី1គឺអាកាសធាតុ បាទ ទី2គឺការប្រើប្រាស់នៅចំណីធម្មជាតិដូចជាស្លឹកឈើស្លឹកចេកស្មៅដូងអំពៅស្លឹកពោតស្លឹកត្នោតហើយនឹងស្លឹកកំ្លោកហើយនឹងស្លឹកផ្សេងៗទៀតវាស៊ីច្រើនមែនទែនបើស្មៅនិយាយស្មៅគ្រប់ប្រភេទពួកម៉ែបងប្អូនណាបាទអញ្ចឹងបន្តទៀតគឺការថែទាំបូកជាមួយនឹងទឹកប្រូតេអ៊ីនដើម្បីឲ្យវាមានកម្លាំងខ្លាំងបាទអញ្ចឹងសូមអរគុណជូនពរពួកម៉ែបងប្អូនទាំងអស់គ្នាសុខភាពល្អសំណាងល្អបាទជម្រាបលា